nơi tin na trò lọc mộc quanh ban tê cũng chạm cho bóng ban tê. Nhóm trong cho bận tập tăng tên. Miền ả rộng tha chưa bắt chân thông ông ai sẽ rô mặc cho mặt nè. Nhóm cho tôi chui ná nè xa rẽ. Ôi nè nhóm thông hai mình mến con khám anh tê. Cho tôi bắt chân nè. Miền nè cho mơ nhóm yên nè. Bắt chân mình chân tê. Cha nè xa rẽ. Chẳng nhóm chạm nằm một bật tục. Cha ở con khăn nạ ông. Ông của ai sẽ lành nắn ý. Chà. แน่สรัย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 กัดไอ้ได้อดแน่สรัยแน่สรัยแน่สรัยมีนกัดไอ้ได้อดนั้น
តអីបានជាអំបារម្ភខ្ញុំដូចជាកូនក្មេងអញ្ចឹងអ្នកស្រីបាត់ជើងយូរពេកខ្ញុំបារម្ភណាស់ណាភ្នែកអ្នកស្រីកាត់អីហ្នឹងបានជាកំហំហៃហើមទៀតនេះអើគឺខ្ញុំភ្នែកអ្នកជំងឺកំហំអញ្ចឹងហៃអ៊ំតែមុននេះខ្ញុំអត់ឃើញអញ្ចឹងផងហ្នឹងអ៊ំអត់ចាប់អារម្មណ៍ពេលនេះអ៊ំមើលមុខខ្ញុំអត់ចាំមើលគឺអ៊ំឃើញហើមហៃអ៊ំមកសួរអញ្ចឹងទៀតអូមែនហើយអឺខ្ញុំខ្លាចបង្ដំគាត់ដឹងថាខ្ញុំនៅពេទ្យខ្ញុំមានអារម្មណ៍ថាខ្ញុំធូរស្បែកច្រើនហើយអញ្ចឹងអ៊ំយើងចេញទៅជួបពេទ្យទៅខ្ញុំសុំពេទ្យចេញទៅផ្ទះហើយខ្ញុំសុំបើកថ្នាំយកទៅផ្ទះតែម្ដងខ្ញុំមិនចង់កេងពេទ្យទេអ៊ំអ្នកស្រីចាំអស់សេរ៉ូមសិនបានទេអូយអ៊ំអ៊ំមើលសេរ៉ូមមើលចិត្តអស់ហាញ់តាអ៊ំតាហៅពេទ្យទៅណាតាហៅពេទ្យឲ្យមកដោះសេរ៉ូមចេញទៅហើយយើងទៅផ្ទះវិញអូសេរ៉ូមចិត្តអស់មែនហាញ់តាអ្នកស្រីតែខ្ញុំថាអ្នកស្រីនៅខ្សោយណាស់គួរតែសម្រាប់នៅពេទ្យតាមដានសិនទៅឯងបើម្ចាស់ខ្លួនគេថាមិនអីហើយគឺមិនអីហើយអ៊ំនៅឆ្ងល់ដល់ណាទៀតអ៊ំកុំគិតច្រើនពេកបានទេខ្ញុំមិនចង់គិតច្រើនទេតែខ្ញុំបារម្ភពីអ្នកស្រីនឹងណាចានាងខ្ញុំដឹងហើយអរគុណនៅទឹកចិត្តអ៊ំអញ្ចឹងអ៊ំទៅជួយតាមពេទ្យឥឡូវនេះមកណាប្រយ័ត្នខ្ញុំហូរឈាមចេញតាមដៃចាចាចាខ្ញុំទៅហៅអ្នកស្រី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 ចង់ត្រឡប់ទៅជួបលោកអាដាមវិញមែនទេគាត់ទៅលេងមិត្តភក្តិរបស់អ្នកស្រីខ្ញុំថាយកល្អអ្នកស្រីសួរលោកស្រីធំសិនទៅណាអ៊ំម៉ាខ្ញុំថាមិនអីផងហេតុអីក៏អ៊ំចេះនោះចេះនៅទីណាប្រឡប់មកវិញ